ខេសួស្តីពុកម៉ែបងប្អូនទាំងគ្នាវិញកានត្រឡប់ជាមួយឆ្នេររបស់ខ្ញុំទីរាយឆ្នេរ KH Money Online នឹងថ្ងៃនេះដែរខ្ញុំមានកម្មវិធីមួយដែលអាចរកលុយតាមរយៈ PayPal ទេហ្នឹងហើយគឺវាពិតជាងាយស្រួលមែនទែនពុកម៉ែបងប្អូនទាំងគ្នាកម្មវិធីមួយហ្នឹងយើងលេងព្រមបានលុយព្រមមកគឺស្រួលខ្ញុំក៏លេងអត់បានមិនម៉ោងផងខ្ញុំអាចរលួយបានច្រើនហើយហ្នឹងហើយតោះឥឡូវកុំឲ្យថាខ្ញុំនិយាយតបាយយូរច្រើនពេកឥឡូវតោះចូលទៅកាន់ Play Store ទាំងអស់គ្នាតោះចាំវាពាក្យតាមខ្ញុំមួយហ្នឹងហើយអឺ C ត្បល់ O L ដក clear អឺ G A M E Sនេះគឺវារាំងនៅខាងលើនេះពុកម៉ែបងប្អូនទាំងគ្នាហ្នឹងហើយអញ្ចឹងបើសិនយើងស៊ើចប៉ុណ្ណឹងហើយយើងចុចចូលនៅក្នុងកម្មវិធីហ្នឹងទៅបាទតែដោយឡែកដោយសារតែខ្ញុំបានដោនឡូតកម្មវិធីហ្នឹងរួចហើយអញ្ចឹងបើពុកម៉ែបងប្អូនទាំងគ្នាអត់ទាន់បានដោនកម្មវិធីហ្នឹងហ្នឹងហើយសូមចូលដោនឡូតទាំងអស់គ្នាទៅអញ្ចឹងបើសិនជាជើស៊ើចនៅក្នុង Play Store ខ្ញុំនឹងដាក់ link នៅខាងក្រោមវីដេអូរបស់ខ្ញុំហ្នឹង line description ណាខ្ញុំនឹងដាក់ link របស់ខ្ញុំហើយលេខកូដណែនាំរបស់ខ្ញុំហ្នឹងនៅខាងក្រោម description របស់ខ្ញុំទាំងអស់អញ្ចឹងពុកម៉ែបងប្អូនទាំងគ្នា complete ចូលទៅ download ខាងក្រោមហ្នឹងទៅនឹងនិយាយទៅយើងគាត់ចុចតែកន្លែង link ហ្នឹងទៅគឺយើងមកដល់កន្លែង Play Store ឯងតោះឥឡូវចុចបើកទាំងអស់គ្នាទៅតែពេលពុកម៉ែបងប្អូនទាំងអស់គ្នាចូលមកដល់ទម្រង់មួយហ្នឹងគឺវាអត់ឲ្យសេចអីទេគឺវាចូលទៅដល់លេងតែម្ដងតែលេងហ្នឹងនោះលក្ខខណ្ឌនោះតើទៅពុកម៉ែបងប្អូនទាំងអស់គ្នាយកលេខកូដអ្នកណែនាំហ្នឹងយើងយកទៅដាក់អាកន្លែងដែលគេឡៃកន្លែងinvite friend នេះតើយកលេខកូដមកចូលឡើយនេះខ្ញុំគូសនោះទេនៅខាងក្រោមហ្នឹងហើយគឺខ្ញុំជំនឿវាដោយសារតានេះខ្ញុំបានដាក់លេខកូដណែនាំមកគេអញ្ចឹងវានៅសល់តែ2ហ្នឹងហើយឥឡូវខ្ញុំទៅរូបតែខ្ញុំ screen ទុកសិននេះគឺទៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាចុចចូលឲ្យឡើយខាងក្រោមហ្នឹងគឺវាចេញតម្រង់បែបហ្នឹងហ្នឹងហើយចេញតម្រង់បែបហ្នឹងពុកម៉ែបងប្អូនទាំងគ្នាយកអាលេខកូដណែនាំនេះអាលេខកូដនេះយកមកដាក់កន្លែងនេះមកនៅពេលពេញអសធំនឹងទៅអស់ហើយចុចតែកន្លែងនេះទៅយើងនឹងទទួលបាន300 coin free ពីកម្មវិធីហ្នឹងហ្នឹងហើយវាមានតែប៉ុណ្្នឹងទេក៏របៀបចុះឈ្មោះអត់មានអីបាក់ទេហ្នឹងហើយឥឡូវចុចចូលលេងទាំងអស់គ្នាខ្ញុំនឹងប្រាប់ពុកម៉ែបងប្អូនទាំងគ្នាពីរបៀបលេងតែនិយាយទៅនៅក្នុងវីដេអូនេះវារៀងយូរតិចដោយសារតែមានពាណិជ្ជកម្មអញ្ចឹងសូមអធិស្ឋានពីសំណាក់ពុកម៉ែបងប្អូនទាំងគ្នាផងដោយសារតែមានពាណិជ្ជកម្មហ្នឹងហើយនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាចុចចូលកន្លែងហ្នឹងដែលដាក់លេខកូដកន្លែងហ្នឹងអីហើយអញ្ចឹងគឺយើងអាចមើលអាកន្លែងលុយនឹងឃើញហើយចាំតិចទេដោយសារសេវាវាលោតមកឡើយនៅពេលយើងបញ្ចូលលេខកូដអីអស់គឺវានឹងលោតហើយលោតអាឡៃ PayPal យីទៅកាត Amazon អីឬក៏អាឡៃ Play Store នេះគឺលោតតម្រងបែបនេះ
ហើយអីកន្លែងនេះយើងពុកម៉ែបងប្អូនទាំងអស់គ្នាអាចដូរប្រទេសបានបាទហ្នឹងហើយយើងអាចដូរប្រទេសលើប្រទេសណាដែលគិតថាកាក់ហ្នឹងវាថ្លៃជាងយើងណាលើដាក់ប្រទេសអាមេរិកមើលកាក់វាលុយនេះវាថ្លៃអត់វាចាំតិចទៅដោយសារសេវាអ៊ីនធឺណិតវា slow អញ្ចឹងក៏វាដូររៀងយូរដែរហ្នឹងហើយគឺនេះឃើញទេឃើញវាចេញដំណងបែបហ្នឹងហ្នឹងហើយតើឥឡូវកុំខ្វល់វាឥឡូវចុចចូលឡើងហ្គេមនេះហ្នឹងហើយចុចចូលឡើងនេះទៅឥឡូវមុននឹងចូលឡើងនេះខ្ញុំប្រាប់ពួកបងប្អូនអ្នកគ្នាពីរបៀបលេងហើយកន្លែងនេះគឺយើងអាចបើកបានដែរយើងចូលបើកកដោចូលឡើងហ្នឹងទៅឃើញទេអើនេះចុចឡើងនេះខ្ញុំគូទៅចុចបានតែម្ដងទេ5ទីចុចបានម្ដងទៀតអញ្ចឹងឡើងនេះយើងអាចមើលវីដេអូបាន5ដងឡើងចូលមើលវីដេអូឲ្យពុកម៉ែបងប្អូនអ្នកគ្នាមើលមួយនៅក្នុងវីដេអូនេះហើយអញ្ចឹងពុកម៉ែបងប្អូនអ្នកគ្នាអាចចូលទៅមើលក្នុងនឹងឲ្យគ្រប់5ដងបានអញ្ចឹងយើងក៏កាំងរកខွញរបស់យើងគឺវាមានភាពងាយស្រួលមែនតើហើយយើងចុចខ្វែងហ្នឹងទៅយើងទទួលបាន30ខွញហ្នឹងហើយអញ្ចឹងខ្ញុំនៅសល់4សល់4ដងទៀតដែលខ្ញុំអត់ទាន់បានមើលឥឡូវពីហ្នឹងយើងអាចរកនេះរកអាកាក់នេះបានហ្នឹងហើយយើងអាចរកកាក់នេះបានហើយឡើយនេះក៏យើងអាចរកបានដែរចុចលេខ play ហ្នឹងទៅហើយចុចអានេះទៅឲ្យវាវល់ទៅយើងនឹងទទួលបានកាក់ហ្នឹងហើយយ៉ាងងាយស្រួលតែបើសិនយើងចំលេខ0គឺអត់ដែរតែលក្ខខណ្ឌវាឲ្យបេះដូងយើង5ហ្នឹងហើយលើចុចដងទៀតទៅហើយខ្ញុំចុចឲ្យពួកម៉ែបងប្អូនទាំងអស់គ្នានេះបានដឹងអញ្ចឹងណាហើយយើងសូមមើលវីដេអូនេះចុចមើលឡើងវីដេអូនេះយើងនឹងគុណបាន2គុណ2មិច40 40វាឡើងដល់80ឥឡូវខ្ញុំឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាមើលបន្តិចទៅតែតើថារឿងពាណិជ្ជកម្មយូសូមអធិស្ឋានអភ័យទោសផងដោយសារនៅក្នុងកម្មវិធីរលុយមួយមួយវាសិតតែមានពាណិជ្ជកម្មយូយូទាំងអស់អញ្ចឹងណាបាទតែអត់បញ្ហាអីទេវា5បន្ត VTK វាឡើងដល់80ខអញ្ចឹងខយើងអាចរកបានយ៉ាងងាយចឹងងាយស្រួលទេពុកម៉ែបងប្អូនអ្នកនេះអញ្ចឹងចាំពុកម៉ែបងប្អូនអ្នកនេះចាំយកលេខកូដរបស់ខ្ញុំកន្លែងនេះយកទៅបំពេញនៅកន្លែងនេះទៅគឺពុកម៉ែបងប្អូនអ្នកនេះអាចបើកកន្លែងនេះកន្លែងនេះមានអញ្ចឹងឲ្យរុករៀងចឹងតែបើសិនពុកម៉ែបងប្អូនអ្នកនេះអត់យកលេខកូដណាគេយកមកដាក់កន្លែងនឹងទេគឺពុកម៉ែបងប្អូនអ្នកនេះមិនអាចមើលឃើញរូបរាងអញ្ចឹងបានទេហើយលេងក៏លេងបានតែកន្លែងនេះតែមួយកន្លែងទេឥឡូវចុចចូលកន្លែងនេះទៅយើងអាចលេងបានកន្លែងហ្នឹងទៅលេងកន្លែងហ្នឹងទាំងអស់គ្នាទៅកន្លែងហ្នឹងយើងលេងយកលុយផងហ្នឹងហើយយើងលេងយកលុយយកលុយ Play Store ឥឡូវយើងលេងមិនវាចេញមកទម្រង់អញ្ចឹងនេះពុកម៉ែបងប្អូនទាំងអស់គ្នាសម្លឹងមើលខាងក្រោមនេះឃើញខាងក្រោមនេះទេហ្នឹងហើយហើយឃើញសញ្ញារុកកនេះហ៎ទាំងពីរហ្នឹងហ៎ហ្នឹងហើយឥឡូវយើងដាក់ដៃចុចទៅលើអេក្រង់ទូរស័ព្ទរបស់យើងចុចរហូតហ៎ឃើញចុចហ្នឹងគឺឃើញសញ្ញាពណ៌លឿងនេះរត់
និយាយទៅអាសញ្ញាពណ៌លឿងរត់ទៅដល់កន្លែងនេះគឺពេញកាក់នេះមួយអញ្ចឹងវាឲ្យចុចមួយទៀតសញ្ញាពណ៌លឿងរហូតដល់ពេញអានេះទៀតអឺឲ្យនិយាយទៅវានឹងពេញអាកន្លែងកាក់នឹងមួយទៀតឥឡូវខ្ញុំចុចឲ្យពេញទាំងពីរសិនចាំខ្ញុំប្រាប់តទៅមុខទៀតហ្នឹងហើយហើយក៏យើងចុចអញ្ចឹងទៅគឺយើងនឹងទទួលបានលុយហើយនឹងកាក់ហ្នឹងហើយបើសិនជាបើសិនពុកម៉ែបងប្អូនបងប្អូនអឺចង់រកលុយបានច្រើនពេលព្រឹកណាពេលព្រឹកច្បោលុយច្រើនច្រើនណាយើងអាចមកចុចចឹងមកហើយមើលតាពាណិជ្ជកម្មវាតានិយាយទៅតា5 10វិនាទីគឺយើងនឹងទទួលបានលុយឬក៏និយាយទៅបើសិនជាអស់លុយវាអាចឲ្យចេញជាកាក់វិញគឺអត់បញ្ហាទេយើងអាចសន្សំកាក់ហ្នឹងអឺមកសែនខូនអឺមកសែន5000ខូនយើងនឹងទទួលបាន5ដុល្លារហ្នឹងហើយអាឡៃកាក់របស់យើងនេះឥឡូវពុកម៉ែបងប្អូនទាំងអស់គ្នាចុចទៅចុចរហូតចុចដាក់ដៃយើងចុចលើអេក្រង់រហូតចុចចុចចុចតើវាអឺដើរពេញអាកន្លែងក្លោនហ្នឹងដើរពេញកន្លែងនេះនិយាយទៅពុកម៉ែបងប្អូនឃើញទេពេលយើងចុចពេញមួយវាលោតចឹងឥឡូវខ្ញុំចុចពេញមួយទៀតសិនចាំខ្ញុំប្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាត្រូវធ្វើមិនទៀតយើងរកខនពីវាស្រួលហើយខ្ញុំទំលេងបានប៉ុន្មានម៉ោងដែរដូចជា2ម៉ោង3ម៉ោងដែរច្នៃពេលមួយកម្មវិធីហ្នឹងខ្ញុំអាចរកលុយនៅក្នុងនឹងបាន2ដុល្លារទៀតយ៉ាងងាយស្រួល2ដុល្លារទៀតនៅក្នុង Play Store ណែខ្ញុំគ្រាន់តែចុចខ្ញុំចុចចុចចុចអត់មានបាវគេមានឲ្យយើងធ្វើអីហ៎ក៏ឲ្យយើងចុចអាហ្នឹងឲ្យពេញហើយយើងមើលពាណិជ្ជកម្មវាទៅយើងទទួលបានលុយបើមិនទទួលបានលុយយើងទទួលបានខនពីកម្មវិធីហ្នឹងណាឥឡូវសូមអធិស្ឋានផងដោយសារការចុចនេះវារឿងយូរដែរអញ្ចឹងណាតែបើសិនយើងអាវាថាយើងចូលលេងដំបងដំបងគាត់ចុចទៅវាដើរលឿនមែនតែដោយសារយើងលេងវាយូរដែរអញ្ចឹងគឺវារឿងអឺដើរយឺតយឺតដើរមួយមួយហ្នឹងហើយតែអត់អីទេសំខាន់ឲ្យតែពុកម៉ែបងប្អូនទាំងគ្នានៅចាំទស្សនាពីរបៀបដែលរកលុយមិនរកអាកាក់មាសនឹងមិនហ្នឹងហើយក៏ចុចចឹងទៅដាក់ដៃចុចនៅលើហ្នឹងទៅតែនេះវាពេញហើយចុចចុចរហូតទេចុចរហូតតវាពេញដែរហ្នឹងហើយឃើញទេឃើញ line នេះវាពេញទាំង2ឯងហ្នឹងហើយនៅពេលដែលពេញទាំង2ហ្នឹងហើយពុកម៉ែបងប្អូនទាំងអស់គ្នាចុចទៅលើអាកាក់ហ្នឹងទៅមួយណាក៏បានហើយហ្នឹងឃើញនៅពេលចុចទៅយើងនឹងទទួលបានកាក់អញ្ចឹងយើងមើលពាណិជ្ជកម្មវាទៅអញ្ចឹងវាវានឹងគុណឲ្យយើង23និយាយទៅ23 23ពីរដងគឺយើងឃើញ46កាក់គឺយើងរកយ៉ាងងាយស្រួលគាត់មើលពាណិជ្ជកម្មវាបន្តិចទៅឥឡូវវាពងតាដាដោយសារតែវា slow internet អញ្ចឹង internet យើងវាដាដាច់ដាច់អញ្ចឹងណាឥឡូវសូមចាំបន្តិចទៅប្រហែលប៉ុណ្ណឹងឥឡូវ
និយាយទៅមិនបាច់មើលក៏បានមិនបាច់មើលចុចខាងក្រោមទេយើងទូបានកាក់ដូចគ្នាតែបានតាម20កាក់ទេហើយចុចនេះមួយទៀតទៅយើងមិនដឹងថាវាបានកាក់ទៀតឥឡូវខ្ញុំបានកាក់ទៀតហើយតោះអាហ្នឹងនៅសល់តែខ្ញុំលេងអស់លុយអញ្ចឹងណាខ្ញុំលេងយកលុយវាឡើងអស់ហើយវាមិនយកលុយវាអស់ហើយវាឲ្យមួយថ្ងៃមួយថ្ងៃអញ្ចឹងណាមួយថ្ងៃយើងទូបានប៉ុន្មានឥឡូវខ្ញុំឲ្យពុកម៉ែបងប្អូនដល់គ្នាបានមើលលុយរបស់ខ្ញុំនេះសុំទោសចុចចូលក្នុងកម្មវិធីនឹងមួយទៀតខ្ញុំច្រឡំបេតមិនហ្នឹងហើយនៅពេលពុកម៉ែបងប្អូនទាំងអស់នេះគាត់ចុចចូលក្នុងកម្មវិធីហ្នឹងទៅគឺឃើញតម្រងបែបហ្នឹងឥឡូវខ្ញុំឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យមើលដែរខ្ញុំរប្រហែលជារយៈពេលប៉ុន្មានម៉ោងមិញគឺវាបានចាំតិចទេអឺឥឡូវបាច់ចានេះខ្ញុំរកបាន12ដុល្លារតែលក្ខខណ្ឌមកគេ50ដុល្លារបានយើងអាចបើកអឺពី Google បានហ្នឹងហើយយើងអាចផ្ទេរទៅកណី PayPal បានហ្នឹងហើយអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេបើសិនជាពុកម៉ែបងប្អូនគិតថាវីដេអូនេះល្អហើយចូលចិត្តអឺសូមជួយចុច Subscribe ហើយចុច Like និងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូដែលអឺនៅភាពបន្តក្រោយទៀតបាទអញ្ចឹងគឺសូមអរគុណច្រើនសម្រាប់ការទស្សនាទាំងអស់គ្នាបាទ